ីបណ្ណនគណៈបកមួយលាឈប់ពីរដ្ឋាភិបាលចម្រុះព្រោះមិនជឿថាវិបត្តិសេដ្ឋកិច្ចនឹងស្រោចស្រង់បាននាយករដ្ឋមន្ត្រីនៃប្រទេសលីបណ្ណនលោកសាដហារីរីសូមបាតកោឲ្យទុកពេលឲ្យគាត់72ម៉ោងគឺ3ថ្ងៃនៅក្នុងការដោះស្រាយកញ្ចប់ថវិកាជាតិនិងកិត្តគូប្រជុំឡើងវិញរួមប្រមូលពុនពេលវេលា3ថ្ងៃរបស់លោកទើបតែអស់មួយថ្ងៃទេក៏ប៉ុន្តែ3ថ្ងៃនេះបាតកម្មបានបណ្ដាលឲ្យរដ្ឋមន្ត្រី4រូបបានលាលែងពីគណៈរដ្ឋមន្ត្រីបញ្ចប់ដំណែងក្នុងជួររដ្ឋាភិបាលរបស់ខ្លួនតែម្ដងរដ្ឋមន្ត្រីទាំង4រូបនោះសុទ្ធតែមានសមាជិកមកពីគណៈបកកម្លាំងលីបាណនដែលបដូរឈ្មោះទៅជាគណៈបកគ្រីស្ទានលីបាណនជាសម្ព័ន្ធមិត្តជិតស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីប្រធានគណៈបកគ្រីស្ទានលីបាណនលោកសាមឿហ្គាជាថាលោកជឿថារដ្ឋាភិបាលមិនអាចសង្គ្រោះស្ថានភាពបែបនេះបានទេរដ្ឋមន្ត្រីក្រសួងកាញីលោកកាមីលីអាប៊ូស្លៃម៉ាន់ជារដ្ឋមន្ត្រីមួយរូបក្នុងចំណោមរដ្ឋមន្ត្រី4រូបបានប្រាប់សារព័ត៌មានអាចាសេរាថាលោកបានបាត់បង់សេចក្តីទុកចិត្តចំពោះសមត្ថភាពរដ្ឋាភិបាលក្រោយពីការផ្លាស់ប្តូរគោលនយោបាយហើយបញ្ហាក៏កើតមានឡើងព្រឹកថ្ងៃសៅរ៍បាតកោលីបាណនបានកាន់ការប្រធានីបុយរុតដោយកំហឹងពួកគេច្រៀងបទបដិវត្តកើតឡើងហើយរុញប្រទេសឲ្យធ្លាក់នៅក្នុងអំពើកបកម្មកបកម្មនេះកើតមានមកពីអត្រាអត់ការងារធ្វើក្នុងប្រទេសហក់បានខ្ពស់ចំណាយគុណប្រាក់បៀវត្សកម្មករត្រូវបានដំឡើងរហូតដល់15%ដែលរងចាក់ជាច្រើនសម្រាប់ចិត្តបិទទ្វារព្រោះគ្មានប្រាក់បាក់ឲ្យពួកគេរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពបានចេញមកប្រកាសថាថវិកាចុងក្រោយត្រូវបានពង្រៀងហើយហើយមិនរាប់បញ្ចូលពន្ធបន្ថែមទៀតនោះទេហើយនេះជាការដោះស្រាយនូវវិបត្តិសេដ្ឋកិច្ចក្នុងពេលជាមួយគ្នានោះមេដឹកនាំកម្ពុជារបស់ Hezbollah ដែលមាននានាការអ៊ីរ៉ង់លោក Hassan Nasrallah ថាកលៈទេសៈនេះមិនគួររំលាយគណៈរដ្ឋមន្ត្រីនោះទេហើយក៏មិនគួរមាននរណាម្នាក់លាលែងពីដំណែងដែរព្រោះវានឹងមិនបានដោះស្រាយលើវិបត្តិសេដ្ឋកិច្ចដ៏ធំនោះទេលោកបញ្ជាក់ទៀតថាគ្រប់គ្នាគួរតែមានទំនួលខុសត្រូវលើទង្វើរបស់ខ្លួនជាជាងទុកឲ្យជោគវាសនាអនាគតរបស់ប្រទេសមិនដឹងជាអ្វីដោយលោកទាញចំណាប់អារម្មណ៍ឲ្យដឹងថាក្រុមបាតកោទាំងអស់នោះសុទ្ធតែជាមនុស្សទៀងត្រង់និងងាយរងគ្រោះខ្លាំងណាស់លោកផ្ដល់ការលើកទឹកចិត្តដោយលើកឡើងថាក្រុមដ៏មានអំណាចនិងកម្លាំងយោធាពេញដៃរបស់លោកនឹងគ្រប់គ្រងរដ្ឋាភិបាលសពថ្ងៃមិនឲ្យធ្លាក់ក្នុងភាពក្រឡាប់ចាក់បានទេតែមិនដូចនេះទេព័ត៌មានដែលទទួលបានចុងក្រោយពីគេហទំព័រ israelnews.com បានចុះផ្សាយថាគណៈបកមួយឈ្មោះថាគណៈបកគ្រីស្ទានលីបាណនបានលាលែងពីរដ្ឋាភិបាលចម្រុះក្នុងថ្ងៃទី3នៃបាតកម្មប្រឆាំងនៅអំពើពុករលួយនិងការដំឡើងពន្ធរបស់រដ្ឋាភិបាលក្នុងថ្ងៃនេះជាថ្ងៃទី2ហើយដែលរដ្ឋាភិបាលចម្រុះមិនបានដើររួមគ្នាទៅមុខដោះស្រាយបញ្ហានឹងតម្រូវឲ្យលោកនាយករដ្ឋមន្ត្រីសល់ពេលតែមួយថ្ងៃកន្លះទេនឹងដោះស្រាយយ៉ាងណាគណៈការឡើងកាន់អំណាចរបស់លោកទើបប្រទះផុតរួចមកហើយនឹងការជប់កាំងនយោបាយក្នុងការបង្កើតរដ្ឋាភិបាលចម្រុះនេះក្នុងខែកុម្ភៈយ៉ាងណាគណៈបកមេដឹកនាំហាសាប៊ូថាវត្តមានរបស់គាត់ក្នុងជួរគណៈរដ្ឋមន្ត្រីដែលមានអាសនៈលើកពីពាក់កណ្ដាលអាសនៈសរុប128នៅមិនងាយបោះបង់ក្តីសង្ឃឹមដោយគណៈបកដតីនោះទេលីបាណនជាប្រទេសមួយក្នុងចំណោមប្រទេសជាច្រើនដែលជំពាក់បំណុលគេរំខ្លួនហើយក៏ជាប្រទេសមួយកំពុងគិតគូររកកម្ចីពីចិននៅគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយដើម្បីស្រោចស្រង់មុខមាត់ទំនើបរបស់ប្រទេសក្នុងមួយឆ្នាំមួយឆ្នាំប្រទេសនេះត្រូវការជំនួយថវិកាបរទេសជាចំនួនជាង $110,000ក្រោយពីប្រទេសនេះរ៉ាំរ៉ៃដោយសង្គ្រាម8ឆ្នាំនិងប្រទេសជិតខាងសេរីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជំរាបថាលីបាណនជាប្រទេសមួយដែលមានបំណុលសរុប $86,000 លើស 150% នៃផលសសរក្នុងប្រទេសទៅទៀត